គ្រាន់តែចេញត្រឹមក្បាលវីដេអូប៉ុណ្ណឹងណាខ្ញុំជឿជាក់ថាបងប្អូនយើងភាគច្រើនប្រកបជាស្គាល់ថាជាមុខម្ហូបអ្វីចាគឺខទំពាំងខែភ្ជុំចាចិត្តដល់ខែភ្ជុំហើយបងប្អូនទាំងអស់គ្នានេះគឺជាមុខម្ហូបដែលពេញនិយមបំផុតនៅខែភ្ជុំហ្នឹងបងប្អូនចាសូមជម្រាបសួរក៏ដូចជាសួស្តីសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំនៅថ្ងៃនេះបងប្អូនចាតោះឥឡូវនេះខ្ញុំធ្វើខទំពាំងអញ្ចឹងកុំឲ្យខាតពេលយូរតោះមកធ្វើជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងបំផុតហ្នឹងគឺយើងត្រូវលាងជើងជ្រូករបស់យើងឲ្យស្អាតសិនបងប្អូនមុននឹងយកមកស្រុះបែបនេះចាឲ្យមុននឹងស្រុះដាំទឹកឲ្យពុះគឺនាងខ្ញុំដាក់អំបិលមកចាប់បងប្អូនចាឲ្យនាងខ្ញុំបានធ្វើការស្រុះជើងជ្រូករបស់យើងចាខទំពាំងជើងជ្រូកចាបងប្អូននៅពេលដែលយើងស្រុះបែបនេះគឺកុំឲ្យមានក្លិនជើងជ្រូកវាមានក្លិនជ្រូកបងប្អូនចាជាទូទៅបើសិនមកធ្វើម្ហូបឲ្យតាក់តងនឹងជើងជ្រូកជើងអីអញ្ចឹងមិនថាខមិនថាស៊ុបអីនោះទេចាគឺដំបូងនោះគឺយើងត្រូវសោះវាចេញឲ្យស្អាតសោះហើយយើងយកទៅលាងទឹកចេញតើតែស្អាតតែម្ដងដើម្បីកុំឲ្យមានក្លិនជ្រូកចាមិនថាជ្រូកនឹងជាជ្រូកធម្មជាតិឬមិនធម្មជាតិអីនោះទេបងប្អូនចាគឺយើងត្រូវតែធ្វើបែបនេះឲ្យដើម្បីកុំឲ្យធំក្លិនជ្រូកនឹងវាខ្លាំងពេកជើងរបស់ជ្រូកហ៎បងប្អូនចាបន្ទាប់ពីស្រុះនេះយើងស្រុះវាតែ2-3 នាទីបានទេបងប្អូនស្រុះវាអស់ជាតិក្លិនអស់ក្អែលអីឈាមអីជាមួយចំនួនចាបន្ទាប់មកគឺយកមកចាក់មកលាងទឹកនឹងឲ្យស្អាតដោះក្អែលដោះអីវាចេញហើយនេះគឺជាគ្រឿងជើងជ្រូករបស់យើងមានដូចជាទំពាំងហើយនឹងនាងខ្ញុំដាក់ជាកណ្ដុលហើយនេះគឺជាគ្រឿងដូចជាមានខ្ទឹមសខ្ទឹមក្រហមក្រពំម្រេចហើយនឹងរອບជីវិនសុយហើយនេះខ្ញុំបានបន្ថែមនៅតៅកោជៀនណាបងប្អូនចានេះគឺគ្រឿងដែរទាំងអស់នេះគឺនេះខ្ញុំបុកចាមានខ្ទឹមសបន្តិចទៅខ្ទឹមក្រហមក្រອບជីវិនសុយហើយនឹងក្រពំម្រេចហើយលើនឹងនេះខ្ញុំបុកគ្រឿងទាំងអស់ហ្នឹងគឺចូលគ្នាបងប្អូននេះធ្វើបែបនេះគឺទឹកខរបស់យើងឆ្ងុយបងប្អូនហើយយើងបើយើងប្រើម្រេចឲ្យច្រើនណាចាគឺកាន់តែឆ្ងុយតែម្ដងហើយអាក្របហ្នឹងគឺក្របក្របសសហ្នឹងគឺក្របជីមិនសួយបងប្អូនហើយគ្រឿងដែលនេះខ្ញុំបុកទាំងអស់ហ្នឹងគឺយកមកប្រឡាក់ជាមួយនឹងជើងជ្រូករបស់យើងប៉ាប់វាទុកប្រហែលជាកន្លះម៉ោងអីទៅបងប្អូនដើម្បីឲ្យគ្រឿងវាចូលជាតិចាបងប្អូនមានពេលអញ្ចឹងប៉ាប់ទុកមួយម៉ោងអញ្ចឹងទៅក៏អត់មិនជាអ្វីទេបងប្អូនចាំបន្តពីបុកម្រេចបុកក្របជីមិនសួយអស់ហើយទើបនេះខ្ញុំបានដាក់ខ្ទឹមសហើយនឹងខ្ទឹមក្រហមចូលបុកតាមក្រោយចាបងប្អូនហើយសម្រាប់ខ្ទឹមក្រហមមកផ្នែកទីនេះគឺនាងខ្ញុំទុកដើម្បីពេលយើងខទៅយើងកម្លោចវាបងប្អូនចាកម្លោចវាជាមួយនឹងស្ករចាពេលបុកនឹងបានពេលបុកបានខ្លះហ្នឹងចានាងខ្ញុំក៏បានដាក់នៅអំបិលហើយដូចជាម្សៅស៊ុបដើម្បីឲ្យគ្រឿងបុករបស់យើងហ្នឹងវាកាន់តែមានជាតិឆ្ងាញ់នៅពេលដែលយើងយកទៅប្រឡាក់ជាមួយនឹងជើងជ្រូករបស់យើងបងប្អូនយើងមិនបាច់បុកឲ្យម៉ត់ខៃពេកទេចាយើងបុកមកល្មមតែប៉ុណ្្នឹងដើម្បីឲ្យវាឈ្ងុយបងប្អូនចាយើងធ្វើឲ្យមានគឺខរបស់យើងសាច់ខរបស់យើងគឺមានជាតិតែម្ដងគឺកាន់តែទុកកាន់តែយូរថ្ងៃគឺកាន់តែងំឆ្ងាញ់តែម្ដងចានេះគឺជាក្បួនខររបស់នាងខ្ញុំបងប្អូនចាបើមានខុសឆ្គងខុសពីបងប្អូនមិនចាក៏សូមអធិស្ឋានផងដែរពីព្រោះឯក្បួនក្នុងការធ្វើវាខុសខុសគ្នាចាឥឡូវបន្តពីបុកគ្រឿងរបស់យើងហើយគឺមិញនឹងនាងខ្ញុំបានណាអពេញខ្យងក៏ដូចជាគ្រឿងដូចជាគ្រឿងផាក់ឡូវបងប្អូនចាគ្រឿងមានឈើអែមកាចាស់អីអស់ហ្នឹងគឺគេមានកិនស្រាប់ហ្នឹងចាហើយបន្ទាប់មកគឺដាក់គ្រឿងដូចជាដាក់ទឹកត្រីដាក់អីចឹងមកនិយាយរួមទៅយើងដាក់មិនច្រើនទេដាក់មកល្មមមកជើងជ្រូកយើងប៉ុណ្ណឹងចាហើយប្រឡាក់ឲ្យយើងផ្អាប់វាទុកចោលទៅចាធ្វើបែបនេះខរបស់យើងមានជាតិចាក្បួនខររបស់នេះខ្ញុំគឺនេះខ្ញុំតែធ្វើបែបនេះប្រឡាក់សាច់ហ្នឹងគេទុកចោលមិនថាខត្រីខអីនោះទេបងប្អូនជាទូទៅនេះខ្ញុំបានប្រឡាក់ត្រីហ្នឹងទុកមុននឹងយើងយកទៅដាក់កូរជាមួយនឹងស្ករចាទុកវាកន្លះម៉ោងមួយម៉ោងអីចឹងទៅចាឲ្យសម្រាប់ពងមាន់ហ្នឹងក៏យើងអត់ទុកចោលដែរយកមកប្រឡាក់ជាមួយនឹងគ្រឿងហ្នឹងទាំងអស់គ្នាទៅដើម្បីឲ្យមានពណ៌កាន់តែស្អាតនៅពេលដែលយើងខចាយើងឈ្លីវាចឹងទៅបងប្អូនអូននេះខ្ញុំផ្លិចថតមិញហ្នឹងគឺនេះខ្ញុំបានដាក់ទឹកស៊ីអ៊ូបន្តិចដែរដើម្បីឲ្យវាមានពណ៌អញ្ចឹងបងប្អូនហើយឈ្ងុយនៅពេលយើងប្រើទឹកស៊ីអ៊ូដាក់អញ្ចឹងពណ៌វាស្អាតហើយវាមានក្លិនឈ្ងុយចេញពីទឹកស៊ីអ៊ូរបស់យើងទៀតចាយើងប្រឡាក់បែបនេះទៅសម្រាប់ពងមាន់បងប្អូនប្រយ័ត្នតិចប្រយ័ត្នវាងាយនឹងបែកវាប៉ះជាមួយនឹងឆ្អឹងហើយនេះខ្ញុំមានដូចជាស្លឹកត្រចៀកកណ្ដុលហើយនឹងទំពាំងចាសសម្រាប់ទំពាំងគឺខ្ញុំប្រើទំពាំងក្រៀមហើយយកមកត្រាំវាមកព្រឹកធំដែរបងប្អូនត្រាំជាមួយនឹងទឹកក្តៅចាឥឡូវបន្ទាប់ពីផ្អាប់សាច់ទុកកន្លះម៉ោងជាងមកនេះខ្ញុំក៏បានចាប់ប្រើខហើយចានេះខ្ញុំប្រើជាមួយនឹងស្ករចាបងប្អូនស្ករដូចជាស្ករគេហៅនឹងនេះគេហៅកន្លែង brown sugar បែបនេះបងប្អូនចាយើងកូរស្ករឲ្យវាឈ្ងុយចាបើសិនរបស់ស្ករត្នោតមិនដូចជាឈ្ងុយឆ្ងាញ់យ៉ាងណាឯងបងប្អូនចាគឺ
ខហ្នឹងគឺវាស៊ីជាមួយនឹងស្ករត្នោតតែដោយសារតែនេះខ្ញុំនឹងនេះវាខ្សត់ខ្សោយស្ករត្នោតពេកយើងប្រើស្ករធម្មតាកូរឲ្យតែវាក្រហមឈ្ងុយទៅបានទេកុំឲ្យខ្លោចទេបងប្អូនចាឲ្យបាញ់មិញហ្នឹងគឺនេះខ្ញុំបានដាក់ផ្កាច័ន្ទចាពីគ្រាប់ចឹងទៅឲ្យវាឈ្ងុយចាហើយចាឲ្យកូរជាមួយនឹងខ្ទឹមក្រហមដែលនេះខ្ញុំបានច្រាមទុកមិញហ្នឹងចាបងប្អូនដាក់កូរចឹងទៅឲ្យវាកាន់តែឈ្ងុយទៀតខ្ទឹមក្រហមហ្នឹងហើយហើយបងប្អូនបែបឆ្ងល់ថាមិនអត់ដាក់ខ្ទឹមសឲ្យដាក់ខ្ទឹមសក៏បានដែរចាតែនាងខ្ញុំខ្ទឹមសហ្នឹងនាងខ្ញុំបានបុកដាក់ជាមួយនឹងប្រឡាក់សាច់ហីអញ្ចឹងខ្ទឹមក្រហមយើងច្រើនក៏លៃវាទុកឆាពេលនេះឆឹងជាមួយស្ករតែម្ដងចាំមើលតែស្ករយើងវារៀងក្រហមកលាតហីចាជើងក្រងហើយចាក់ទឹកត្រីចូលមកឈុចឈុចឈុចទៅចាបានហើយចាមកល្មមហើយដំបូងគឺនេះខ្ញុំដាក់គោពងមាន់មុនគេសិនណាបងប្អូនចាគោពងមាន់យកពណ៌ចាសម្រាប់ពងមាន់នេះយើងយកពណ៌ហើយដើម្បីឲ្យវាងំឆ្ងាញ់ចានេះខ្ញុំដាក់គោមុនគេមុនឯងតែម្ដងយើងមិនអាចគោជាមួយនឹងសាច់ជើងជ្រូករបស់យើងបានទេពីព្រោះអីជើងជ្រូករបស់យើងវាមានឆ្អឹងណាបងប្អូនតាមយើងគោជាមួយគ្នានឹងបែកពងមាន់យើងខ្ទេចខ្ទីអស់ហើយចាបន្ទាប់ពីគោវាបានមកស្ទុះហើយស្រង់ជើងមាន់នឹងចេញចាដើម្បីការពារបងប្អូននេះបងប្អូនណាបន្តមកបើទើបចាក់ជើងជ្រូករបស់យើងចូលបើសិនយើងចាក់ចូលកោពងមាន់មួយជើងជ្រូកហ្នឹងច្បាស់ណាស់ប្រកាសជាបាយខ្ទេចខ្ទីវល់ពេញហ្នឹងហើយចាហើយកោវាឲ្យដាច់ទឹកបន្តិចទៅចាំចាក់ទឹកចូលចាហើយយើងចាក់ទឹកជាមួយនឹងអាចារ្យដៃដែលយើងប្រឡាក់ជើងជ្រូកហ្នឹងមកចាកលែងកលែងឲ្យវាអស់គ្រឿងហ្នឹងមកបងប្អូនចាជាតិយុធនាមិនអស់ចាបន្តពីរងាស់ប្រហែលជា1ម៉ោងបងប្អូនជើងជ្រូករបស់យើងហ្នឹងវាបាន 80% នៃការភុយហើយទើបខ្ញុំបានដាក់ទំពាំងចូលចាហើយទំពាំងនោះស្រស់ទឹកក្តៅស្រស់អីអស់ក្លិនអស់ហាងអស់ជាតិហាងបងប្អូនចាហើយបន្ទាប់មកទើបកោជាមួយនឹងជើងជ្រូកប្រហែលជាល្មមប្រហែលជាកន្លះម៉ោងអីទៀតគឺជាការស្រាច់ហើយទំពាំងរបស់យើងបានល្មមឆ្ងាញ់តែម្ដងចាចាក់ចូលហើយច្បល់វាឲ្យលោកឡំពេញនឹងដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងទឹកខរបស់យើងណាចានេះបងប្អូនក្នុងការធ្វើខជើងជ្រូកហ្នឹងគឺវាយូរដែរចាពួកជើងជ្រូករបស់យើងត្រូវការរងាស់ពេលចាបន្ទាប់មកនេះខ្ញុំបានដូរឆ្នាំងហើយក៏កំភ្លេចលួចអំបិលដែរបងប្អូនណាតែបើតែយើងប្រើទឹកត្រីប្រើអីក៏យើងមិនអាចចោលបានទេអំបិលរបស់យើងនឹងចាដាក់ទៅដើម្បីឲ្យវាកាន់តែមុតឆ្ងាញ់ចាចុងក្រោយហ្នឹងយើងខ្ញុំក៏បានដាក់ពងមាន់ចាស់មិនមែនចុងក្រោយទេចាដល់ចិត្តលឹះពាក់កដាលចាលឹះពាក់កដាលសម្រាប់ចាទើបខ្ញុំបានដាក់ពងមាន់ចូលរងាស់ដើម្បីឲ្យពងមាន់របស់យើងនឹងវាងំស្វិតល្អចាហើយសម្រាប់ស្លឹកកជាកដលនេះគឺនាងខ្ញុំបានដាក់ចានៅពេលចិត្តឆ្អិនដាក់ហើយអត់តាយើងដាក់រងាស់យូរវាភុយលួយលួយអត់ឆ្ងាញ់ទេចាហើយនាងខ្ញុំក៏បានដាក់បន្ថែមនៅទៅគាត់ចាដាក់ទៅគាត់ចិត្តទៅក៏មានជាតិឆ្ងាញ់ដែរបងប្អូនដែរសារយើងអត់សូវមានបន្លែអីដាក់អោះខទំពាំងចាយើងចង់ញ៉ាំទំពាំងខ្លះទៅចាមួយម៉ាត់មានទំពាំងទៅមានទៅគាត់ទៅមានស្លឹកជាកដលទៅចាគឺឆ្ងាញ់មិនមានសាច់តាមស្រងបងប្អូនយើងដាក់ញ៉ាំបែបនេះទៅគឺឆ្ងាញ់ហ៎ឥឡូវខទំពាំងរបស់នាងខ្ញុំក៏បានចិត្តរួចរាល់ហើយបងប្អូនយើងច្របល់ទៅចាឲ្យពីច្របល់នេះខ្ញុំដកពងមាន់ចេញទៀតហើយចាតែដាក់នឹងកោបែកបាត់អស់ហើយបងប្អូនឥឡូវឆ្អិនរួចរាល់ហើយខទំពាំងរបស់នាងខ្ញុំនេះបងប្អូនគឺមួយឆ្នាំបុកតែម្ដងចាំវីដេអូរបស់នាងខ្ញុំក៏ចិត្តដល់នាទីបញ្ចប់សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានរហូតដល់ចប់សម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe YouTube Channel ចាកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃផងណាអានហើយអានហើយខទំពាំងជើងជ្រូកជាមួយនឹងពងមាន់ហើយនឹងទៅហ៊ូតៅកតៅកបងប្អូនពេលដែលឃើញស្រោទំពាំងឃើញអើខទំពាំងឃើញដល់ខែភ្ជុំហ្មងណាគ្រាន់តែក្លិនខទំពាំងហ្នឹងគឺធ្វើឲ្យមានអារម្មណ៍ដល់ឃើញដល់ខែភ្ជុំចិត្តដល់ខែភ្ជុំហើយបងប្អូនរៀនខទំពាំងទាំងអស់គ្នាចាសតោះសូមជួយពិសារជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត